ភគ្គវតោអរហតោសម្មាសម្ពុទ្ធោសនមោតោសភគ្គវតោអរហតោសម្មាសម្ពុទ្ធោសនមោតោសភគ្គវតោអរហតោសម្មាសម្ពុទ្ធោសង្ឃរិកិរិយានមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភាអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រាដឹងនៅញាយថាទាំងពួងដោយប្របីចំពោះព្រះអង្គអានមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយឯវំមេសុតាំងតនេចមកកិរិមាណន្តសតគឺខ្ញុំធ្វើអានន្តបានតាមមកហើយយ៉ាងនេថាឯកាងសមយ៉ាងភគវេសាវាទយ៉ាងវិហារតេចេតវនេអនាថបណ្ឌិកាសហារាមេសម័យមួយព្រះដ៏មានព្រះភិរត្រង់គង់នៅក្នុងវត្តចេតពនជាអារាមរបស់អនាថបណ្ឌិកាសេដ្ឋីទាំងក្រុងសាវត្ថីតេនខោបណ្ឌសមយេអាយាស្មាគិរិមាណន្តោអាពាទិកោហោតេតោគិតោពាទអគិលានោបោផ្លោនសម័យនោអាយព្រះគិរិមាណន្តោមានអាយុលោកមានអាពាប្រកបដោយទុងកវេតនាជាជំងឺធ្ងន់អតខោអាយាស្មាអានន្តោយេនភគវេតេនឧបសង្ឃមេឧបសង្ឃមាធ្វាភគវន្តាំងអភិវាទេត្វាឯកមន្តាំងនិស័យទេគ្រានោឯងព្រះអានន្តាទេដ៏មានអាយុបានចូលទៅក៏ព្រះដ៏មានព្រះភិរត្រង់ទីដែលព្រះអង្គគង់លោចូលទៅដល់ហើយក៏ក្រាបថ្វាយបង្គំព្រះដ៏មានព្រះភិរហើយអង្គុយក្នុងទីដ៏សំគួរឯកមន្តាំងនិស័យណោខោអាយាស្មាអាអនន្តភគវន្តាំងឯតតវោចាព្រះអនន្តតេដ៏មានអាយុកាលអង្គុយក្នុងទីដ៏សមគួរហើយក៏ក្រាបបង្គំទូលនៅពៀននេះនឹងព្រះដ៏មានព្រះភិរថាអាយាស្មាផានតេគិរិមានន្តោអាពាទិកោតកិតោពាលាគិលានោបពិនព្រះអង្គដ៏ចម្រើនគិរិមានន្តោមានអាយុមានអាពៀនប្រកបដោយតង្កវេទនាជាជំងឺធ្ងន់សាធុកាន់តេព្រះកវេយេនាយាស្មាគិរិមានន្តោតេនុបតាកម្មតោអនុបំបង ឧបាទាយាតេ បពន ព្រះអង្គ ដ៏ចម្រើន សូម ព្រះដ៏មាន ព្រះភិរ ត្រង់ ព្រះមេត្តា អនុគ្រោះ ចំពោះ គិរិមាណន សូម ត្រែង យាង ចូល ទៅ ត្រង់ កន្លែង តែ គិរិមាណន ដ៏ មាន អាយុ អាស្រ័យ នៅ ព្រះដ៏មាន ព្រះភិរ ជា ម្ចាស់ ត្រាតបថា សញ្ជេរ ខោ តាំង អានន្ត គិរិមាណន ចាស់ សិទ្ធិ ខោ ណោ ឧបា
តាងកម្មាត្មាតេតតញ្ញាភិតៃយាតេមនាលអាឡនប្រតតមាណេចោលទៅកាន់សំណានៃគិរីមានវិខោហើយតឡៃ5នៅសញ្ញាទាំង10ប្រការថាណាងខោបណេកាំងវេចិត្តយ៉ាងគិរីមានលន់តាសភិកោណោតាសញ្ញាសនខាតោអាភិធោតានតោបដិបាសំភិយាតំណាណេជាហេតុនឹងឲ្យអាភិនរបស់គិរីមាននន្ទិកោណោបានរង្វាសាស្មៃទៅដោយមួយរំពេញព្រោះគិរីមាននន្ទិកោបានស្នាមនៅសញ្ញាទាំង10ប្រការកតមាទេសសញ្ញាសំប្រការនោះដោយមតែងប្រាងអណេជាសញ្ញាអណន្តសញ្ញាអសោបសញ្ញាអាទិណវសញ្ញាបហានសញ្ញាវិរិយកសញ្ញានិរោធសញ្ញាសប្បលោកេអនភិរតសញ្ញាសម្មសង្ខារៈអណេជាសញ្ញាអាណាបាណាសតេសញ្ញា10ប្រការនោះគឺអណេជាសញ្ញា1អនាតសញ្ញា1អសោបសញ្ញា1អាទិណវសញ្ញា1បហានសញ្ញា1វិរិយកសញ្ញា1និរោធសញ្ញា1សប្បលោកេអនភិរតសញ្ញាតាមសម្បតាហារាសុអណេជាសញ្ញា1អានាបាណាសតេ1កតមាចាណន្តអណេជាសញ្ញាមនាលអានន្តអណេជាសញ្ញានោះដោយមតេឯទាណន្តតិអរញ្ញកតោវិរកមូលកតោវិសញ្ញាគិរកតោវិអិតបតេតាចកតេមនាលអានន្តពិខោក្នុងសាសនានេះនៅក្នុងព្រៃក្តីនៅទៀបើជើក្តីនៅក្នុងផ្ទះរខានក្តីពិចារណាឃើញដូច្នេះថារូបាំងអនេចាំងរូបមិនទៀងវេទនាអនេចាវេទនាមិនទៀងសញ្ញាអនេចាសញ្ញាមិនទៀងសង្ខារាអនេចាសង្ខារទាំងឡាយមិនទៀងវិញ្ញាណាំងអនេចន្តេវិញ្ញាណមិនទៀងឥតិមេសបញ្ចសឧបាទានណាខន្ធេសអនេចាបាស័យវិហារតេភិក្ខុពិចារណាឃើញរឿយរឿយថាមិនទៀងក្នុងឧបាទានណាខន្ធទាំងឡាយ5នេះដោយប្រការដូច្នេះអាយ៉ាងវោចតានន្តអនេចសញ្ញាអនិលអាឡន្នេហើយតេតថាគនហើយថាអនេចសញ្ញាកតមាចាណន្តអនត្តសញ្ញាអនិលអាឡន្នអនត្តសញ្ញានោះដោយមតិញេតិអនន្តភិក្ខុអរញ្ញកតោវិរកមូលកតោវិសញ្ញាគិរកតោវិអតិបតិតាចកតេមនិលអាឡន្នភិក្ខុក្នុងសាសនានេះនៅក្នុងព្រៃក្តីនៅទៀបើជើក្តីនៅក្នុងផ្ទះរស្ងាត់ក្តីពិចារណាឃើញដូច្នេះថាចាខុងអនត្តាភ្នែកមិនមែនជារបស់ខ្លួនទេរូបាអត្តារូបទាំងឡាយមិនមែនជារបស់ខ្លួនទេសោតាំងអនត្តាត្រជាមិនមែនជារបស់ខ្លួនទេសោតិអនត្តាសង្ឃ
ងទាំងឡាយមិនមែនជារបស់ខ្លួនទេឃានណាងអនាតាជ្រមោមិនមែនជារបស់ខ្លួនទេគន្ធាអនាតាក្រន្ធទាំងឡាយមិនមែនជារបស់ខ្លួនទេជីវៈហាអនាតាអន្តាតមិនមែនជារបស់ខ្លួនទេរាសាអនាតារស់ទាំងឡាយមិនមែនជារបស់ខ្លួនទេកាយយោអនាតាកាយមិនមែនជារបស់ខ្លួនទេផោតាពិអនាតាសម្បត្តិទាំងឡាយមិនមែនជារបស់ខ្លួនទេមនោអនាតាមិនមែនជារបស់ខ្លួនទេធម្មាអនាតាតេធោទាំងឡាយក៏មិនមែនជារបស់ខ្លួនទេអិតិមេសចតុអាចន្តកពីហេរេសោអាយតនេសអនន្តានុបាសីវិហរតេភិក្ខុពិចារណាឃើញរឿយរឿយថាមិនមែនជារបស់ខ្លួនក្នុងអាយតនៈខាងក្នុង6នឹងអាយតនៈខាងក្រៅ6នឹងដោយប្រការដូចនេះអយ៉ាងវយចតានន្តអនត្តសញ្ញាមនិលអនន្តនេហើយតែតថាគន់ហៅថាអនត្តសញ្ញាកតមាចានន្តអសោបសញ្ញាមនិលអនន្តអសោបសញ្ញាលោដោយមដញ្ញាធានន្តភិក្ខុនមេវកាយំអន្តធំបាតកលាអធោកេសមន្តកាតចបរិយន្តំបរណានាបការាសអសុចិណោបច្ចវេកតេមនិលអនន្តភិក្ខុក្នុងសាសនានេះពិចារណាឃើញនៅកាយនេះឯខាងលើអំពីផ្ទៃនៃបាតជើងឡើងទៅខាងក្រោមអំពីចុងនៃតចុងមកពីចុងវិញដោយស្មែងពេញដោយគ្រឿងមិនថាមានប្រការផ្សេងផ្សេងដូចនេះថាអន្តិមាស្មង្កាយេមានក្រំរោគកាយនេះកែសាសតទាំងឡាយលោមានរំទាំងឡាយនៅខាងរចោទាំងឡាយទាំងតាស្មែងទាំងឡាយតាចោស្មែងមាំងសាំងសៃនៅហារោសសៃទាំងឡាយអន្តិទាំងទាំងឡាយអន្តិបញ្ចាំងរោគនងចាំងវាកាំងទៀងអតិយ៉ាងបែដងយ៉ាងកណាឡើងកិឡោមកាំងវាវបេហកាំងប្រពាំងបាមផាតាំងសួនអន្តពវៀនធំអន្តគុណាំងពវៀនតូចឧតរិយាងអាហាថ្មីករៃតាំងអាហាចាំបន្តាំងប្រមាណទេមហាក្លែបំពកដុំលោកឯតាំងឈាមទេតូចញើមេតក្លែងខាំអាសោតាំងផ្នែកវាសាខ្លាញ់អរទាំងមន់សង្ឃាននៃការទាំងសម្បោលះតិការទាំងរំអិលមន់តាន់តែងនិងមោតិតិមាស្មាំងកាយេអតុភិនុបាស័យវិហរតេភិក្ខុពិចារណាឃើញរឿយរឿយថាជាគ្រឿងមិនថាក្នុងរូបកាយនេះដោយប្រការដូចនេះអាយ៉ាងមួយចិត្តានន្តអសោបសញ្ញាមនិលអានន្តនេះហើយតែតថាគន់ហើយថាអសោបសញ្ញាកកតមាចានន្តអាទិនវសញ្ញាមនិលអានន្តអាទិនវសញ្ញាដោដោយមដែងឥធាននន្តភិក្ខុអរញ្ញកតោវាកមូលកតោវាសញ្ញាគិរកតោវាឥតបដិសញ្ញាកតេមនិលអានន្តភិក្ខុក្នុងសាសនានេះនៅក្នុងព្រៃក្តីនៅទៀងកុលឆើក្តីនៅក្នុងផ្ទះដ៏ស្ងាត់ក្តីពិចារណាឃើញដូចនេះថាពហុតោកោអាយ៉ាងកាយោពហុអ
ាទីនវរតេរោងកាយនៃមានតងច្រើនមានតូចច្រើនមែនប៉ិនឯតេវិមានស្មាំងកាយយេវិវិទ្យាអាពាទាឧបាយចន្តេអាពាគឺជំងឺដំណការទាំងឡាយផ្សេងៗឡាយកើតឡើងក្នុងកាយនៃដៃសៃយថៃទាំងអាពៀនលោដោយមតៃក្លាយចាក៏រកក៏គឺរកក្នុងព្រះសោតរកករកក្នុងត្រជាធានរកករកក្នុងច្រមោជីវហារកករកក្នុងអណ្ដាកាយរកករកក្នុងកាយសៃសរកករកក្នុងក្បាលតណ្ហរកករកខាងក្រៅត្រជាមុខរកករកក្នុងមាត់ទាំងតរកករកក្រំកត់មិញកាតោរកតាតោរងខាត់ទៅណាតរកខាងក្រៅខាងត្រូវច្រមងដាក់ហោរកនៅក្រហាយយ៉ាងរកស្កាំងកងតៃឆេរកករកក្នុងតៃបាយការងចោចាំវិលមកបឋានតិការកផ្ទះឈាមសងឡារងចង់ទៀនវិតោជិការងចង់រៀងកត់ខាងរកក្លងកាន់តរកបងកិលាសរកត្រៃតាតរករេងរៃអបមារោរងស្គាល់ច្រងកាន់តរកដំណួយពើកណ្ដងរកប្រមងកែងឆងរងកងត្រណរៈខសារកកញ្ច្រើវិតៃចិកាកងរលាយលោហេតាំងរកឈាមបាត់តាំងរកប្រមាថមេធំមេហោរងប្រមេតាំងបាយអានសារករើតងបានដងចុងវិញទ្វាធំពេលការងរលកែវប្រកែនដលារកលើដងបានដងខាងក្នុងបន្តតមនឋានាពាធាអាពាកើតអំពីប្រមាណសេហតមនឋានាអាពាធាអាពាកើតអំពីស្លែវាតតមនឋានាអាពាធាអាពាកើតអំពីខ្យល់សន្និបាតិកាអាពាធាអាពាកើតអំពីសន្និបាតគឺកំរើប្រមាណណាស់នឹងចលប្រចុងគ្នាឧបបរិណាមជាអាពាធាអាពាកើតអំពីរដូវប្រែប្រួលវិសម្មបរិណារជាអាពាធាអាពាកើតអំពីការផ្លាស់ប្ដូរអរិយាបណ្ឌមិនស្មើគ្នាអបកមិកាអាពាធាអាពាកើតអំពីសេចក្តីជាយាមរបស់អ្នកអតីតមានចាប់ចងវេកម្មចិត្តតាមកម្មវិបាកជាអាពាធាអាពាកើតអំពីវិបាករបស់កម្មសៃតាំងអាពាកើតអំពីត្រជាអនហង្ខអាពាកើតអំពីក្រៅជីកឆៃឆាអាពាកើតអំពីសេចក្តីលៀនបែងបាតាអាពាកើតអំពីសេចក្តីត្រៃអុចារោអាពាកើតអំពីអុចារាបាសាវោតេអាពាកើតអំពីបាសាវៈអេតេឯមស្វាងកាយេអាទីនវៀនឧបាស័យវិហរតេភិក្ខុពិចារណាឃើញរឿយរឿយតាមយតោក្នុងរូបកាយនេះដោយប្រការដូច្នេះអាយ៉ាងវត្តអានន្តអាទីនវសញ្ញាមនិលអានន្តនេះហើយតែតថាគន់ហៅថាអាទីនវសញ្ញាកតមាចារណន្តបហានសញ្ញាមនិលអានន្តបហានសញ្ញានោដោយបដិធិធានន្តភេងខោអបណ្ណាកម្មវិតកាងនេតិវាសេតបច្ចាំងខាងតេវិនោតេតបច្ចាំងតៃការោតេអនភិវង្កមេតេមនិលអានន្តនេះខោក្នុងសាសនា
ានិមិត្តังចន្ទទទួលគឺលះបងបន្ទោបងធ្វើឲ្យវិមានមើលមិនឲ្យកើតតទៅទៀតនៅកម្មវិតាំងកាំងគឺតែក្តីត្រេះរេក្នុងកម្មដែលកើតឡើងឲ្យអបបានណានជាបាតវិតាំងកាំងញាតិវាសេតបច្ចាំងខាងតែងវិនោទេតចន្ទៃការោតអនភាវង្គមេតែមិនតាំងចន្ទទទួលគឺលះបងបន្ទោបងធ្វើឲ្យវិញ្ញាធ្វើឲ្យការតទៅទៀតនៅជាបានពិតកាគឺជាបាតវិតាំងកាំងគឺតែក្តីត្រេះរេក្នុងកិរិយាយ៉ាងសន្តតីឲ្យវិញ្ញាដែលកើតឡើងឲ្យអបបានវិខង្សាវិតាំងកាំងនេះវាតែតបច្ចាំងខាងតែងវិនោទេតចន្ទៃការោតអនភាវង្គមេតែមិនតាំងចន្ទទទួលគឺលះបងបន្ទោបងធ្វើឲ្យវិញ្ញាមិនឲ្យកើតឡើងទៅទៀតនៅវិហង្សាវិតាំងកាំងគឺតែក្តីត្រេះរេក្នុងការមានមានសន្តែកើតឡើងហើយអបបានលងបានណែបាបកែអកុសលេធម្មេនិតិវាសេតតចាំងខាងតែងវិនោទេតចន្ទៃការោតអនភាវង្គមេតែមិនតាំងចន្ទទទួលគឺលះបងបន្ទោបងធ្វើឲ្យវិញ្ញាធ្វើមិនឲ្យកើតតទៅទៀតនៅធម៌ដែលជាបាបអកុសលដែលកើតឡើងហើយរឿយរឿយអញ្ចឹងវចតានន្តបហានសញ្ញាមនិលអាណន្នេហើយដែលតថាគន់ហៅថាបហានសញ្ញាកតមាចានន្តវិរិយកសញ្ញាមនិលអាណន្នវិរិយកសញ្ញានោដោយមតិឥទិនន្តភិកអរញ្ញកតោវិរភមូលកតោវិសញ្ញាធិរកតោវិឯតបដិសញ្ចកតេមនិលអាណន្នឯកក្នុងសាសនានេះនៅក្នុងព្រៃក្តីនៅទៀងក៏ជាក្តីនៅក្នុងតែតកាន់ក្តីពិចារណាឃើញដូច្នេះតាអេតាំងសន្តាំងអេតាំងបណៃតាំងយតិទាំងសាបតាំងខារតមតោសាបោកថាបដិនិសាំងសោតនាកយោវិរិយកោនៈពៀននំតេវិរិយកធោគឺប្រណាពៀនឯណាតែរងាប់បងនៅសាំងខាតំពងលះចោលនៅកិលេសតំពងអតនាហាហើយវិរិយកធោគឺប្រណាពៀននោជាគុណជាតិងប់រងាប់វិរិយកធោគឺប្រណាពៀននោជាគុណជាតិដ៏អន់តំយ៉ាងបើចតាននំតវិរិយកតញ្ញាមនិលអាណន្នេហើយដែលតថាគន់ហៅថាវិរិយកតញ្ញាកតមាចារណន្តនិរោធសញ្ញាមនិលអាណន្តនិរោធសញ្ញានោដោយមតិឥធានន្តភេងសអរញ្ញកតោវិរភមូលកតោវិសញ្ញាគេរកតោវិអតេបនិស័យចកតេមនិលអាណន្តភិក្ខុក្នុងសាសនានេះនៅក្នុងព្រៃក្តីនៅទៀងក៏ជាក្តីនៅក្នុងតែដ៏ស្ងាត់ក្តីពិចារណាឃើញដូច្នេះថាអេតាំងសន្តាំងអេតាំងបណៃតាំងយតិទាំងសាបសាំងការតមថោសាពោបឋមបដិនេសាំងកតនហាកយនិរោធនដល់ពៀននន្តេនិរោធធោគឺប្រណាពៀនឯណាដែលរងាប់បងនៅសាំងខាទាំងពួងលះចោលគេលែទាំងពួងអតនហាហើយនិរោធធោគឺប្រណាពៀននោជាគុណជាស្ងប់ប្រងាប់និរោធធោគឺប្រណាពៀននោជាគុណជាដ៏អត់ដំយ៉ាងបើចតានន្តនិរោធតញ្ញាមនិលអាណ
នន្នេហើយតេតថាគុណហៅថានិរោធសញ្ញាកតមអាចារ្យនន្តសម្បលោកែអនភិរតសញ្ញាមនាលអានន្តសម្បលោកែអនភិរតសញ្ញានោដោយមតេញិធានន្តភិក្ខុយេលោកែឧបាយុបាទិនេចេតតាអធនឋានាភិលិវេតានុតយាតេបច្ចាហន្តោវិរមតេនឧបាទិយន្តោមនាលអានន្តឧបាយគឺតណ្ហាដង្កាន់តេឯណាឧបាទិនគឺសេចក្តីប្រកាន់មាំឯណាអភិនិវេតាគឺតាសតានតន្តេនឹងអុចេតតន្តេជាទីអាស្រ័យនៅនៃចិនឯណាអនុស័យគឺកិលេសដែលដេកនៅរឿយរឿយក្នុងសន្តតន្តានឯណាក្នុងលោកពិខុសក្នុងសាសនានៃការបាលះបងនៅបាបធម៌ទាំងលោកដោយតាទាំងគៀតបហានណាមិនបានប្រកាន់មាំដោយចិនក៏រងែងវាចាបាបធម៌ទាំងនោះបានឲ្យយ៉ាងបើចតាអនន្តសម្បលោកេអនភិរតសញ្ញាមនាលអានន្តនេះហើយតែតថាគុណហៅថាសម្បលោកេអនភិរតសញ្ញាកតមាចាអនន្តសម្បសង្ខារេសអនិច្ចសញ្ញាមនាលអានន្តសម្បសង្ខារេសអនិច្ចសញ្ញានោដោយមតេញិធានន្តភិក្ខុសម្បសង្ខារេសអន្តេញយតេហារាយតេតិកុញ្ញតេមនាលអានន្តភិក្ខុក្នុងសាសនានេះលឿយណាយទ្រង់ទ្រង់តបព្រមសង្ខារទាំងពួងអាយ៉ាងបើចតានន្តសម្បសង្ខារេសអនិច្ចសញ្ញាមនាលអានន្តនេះហើយតេតថាគុណហៅថាសម្បសង្ខារេសអនិច្ចសញ្ញាញាកតមាតមាចាននន្តអាណាបាណាសតេមនាលអានន្តអាណាបាណាសតេនោដោយមតេនិធាននន្តភិក្ខុរញ្ញកតោវាលកតោវាសញ្ញាគិរកតោវានិស័យតតេបាលង្កាថាភុញ្ចេត្រាឧចុងកាយយ៉ាងមតេធិយបរិមុខានតតង្កោបានតបេត្រាមនាលអានន្តភិក្ខុក្នុងសាសនានៃនៅក្នុងព្រៃក្តីនៅទៀងកុលជើនៅនៅក្នុងផ្ទះដ៏ស្ងាត់ក្តីអង្គុយគាត់ណែតាំងកាយឲ្យត្រង់នំកល់ស្មារតីឲ្យពួរត្រង់ទៅរកព្រះកម្មឋានសោតតោវៈអាសាតតេភិក្ខុនោះមានស្មារតីចាំចាណោះដង្ហើមចេញសតោបាខាងវាអាសតន្តោទីខាងអាសតេសាមីតេបជានេតេកាដោះដង្ហើមចេញវែងក៏ដឹងច្បាស់ថាអាត្មាអញដោះដង្ហើមចេញវែងទីខាងវាបាសតន្តោបាសតេសាមីតេបជានេតេកាដោះដង្ហើមចូលវែងក៏ដឹងច្បាស់ថាអាត្មាអញដោះដង្ហើមចូលវែងរាសង្ខវាអាសតន្តោរាសង្ខអាសតេសាមីតេបជានេតេកាដោះដង្ហើមចេញផ្លៃក៏ដឹងច្បាស់ថាអាត្មាអញដោះដង្ហើមចេញផ្លៃរាសង្ខវាបាសតន្តោរាសង្ខបាសតេសាមីតេបជានេតេកាដោះដង្ហើមចូលផ្លៃក៏ដឹងច្បាស់ថាអាត្មាអញដោះដង្ហើមចូលផ្លៃតបតកាយយ៉ាងបដិតាំងវេទីអសតេសាមីតេសកតេពិខោសង្សាដូច្នេះថាស្មាអញនឹងជាអ្នកដឹងបាននៅកាយគឺដង្ហើមចេញទាំងអស់ឲ្យប្រកាន់ទើបដកដង្ហើមចេញតាមតបតកាយយ៉ាងបដិតាំងវេទីបសតេសាមីតេសកតេពិខោសង្សាដូច្នេះថាអាត្មាអញនឹងជាអ្នកដឹងបាននៅកាយគឺដង្ហើមចូលទាំងអស់ឲ្យប្រកាន់ទើបដកដង្ហើមចូល
លបាសម្ភយង្កាយតង្ខារង្កាសតេតាមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងជាអ្នករំងាប់នៅកាយសង្ខារគឺដង្ហើមចេញដើមដកដង្ហើមចេញបាសម្ភយង្កាយតង្ខារង្កាសតេតាមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងជាអ្នករំងាប់នៅកាយសង្ខារគឺដង្ហើមចូលដើមដកដង្ហើមចូលបៃតបដិតាំងវេទីអាសតេតាមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងជាអ្នកដឹងច្បាស់នៅបៃតេតើបដកដង្ហើមចេញបៃតបដិតាំងវេទីបាសតេតាមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងជាអ្នកដឹងច្បាស់នៅបៃតេតើបដកដង្ហើមចូលសង្ខារបដិតាំងវេទីអាសតេតាមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងជាអ្នកដឹងបាននៅសេចក្តីសង្ឃើបដកដង្ហើមចេញសង្ឃំបដិតាំងវេទីបាសតេតាមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងជាអ្នកដឹងបាននៅសេចក្តីសង្ឃើបដកដង្ហើមចូលចិត្តសង្ខារំបដិតាំងវេទីអាសតេតាមិតសង្ឃតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងជាអ្នកដឹងបាននៅចិត្តសង្ខារតេបដកដង្ហើមចេញចិត្តសង្ខារំបដិតាំងវេទីបាសតេតាមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងជាអ្នកដឹងបាននៅចិត្តសង្ខារតេបដកដង្ហើមចូលបាសម្ភយង្កចិត្តសង្ខារំអាសតេតាមិតសង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនៅជាអ្នករងងប់នៅចិត្តសង្ខារតេបដកដង្ហើមចេញបាសម្ភយង្កចិត្តសង្ខារំបាសតេតាមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងជាអ្នករងងប់នៅចិត្តសង្ខារតេបដកដង្ហើមចូលចិត្តបដិតាំងវេទីអាសតេតាមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងជាអ្នកដឹងច្បាស់នៅចិត្តតេបដកដង្ហើមចេញចិត្តបដិតាំងវេទីបាសតេតាមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងជាអ្នកដឹងច្បាស់នៅចិត្តតេបដកដង្ហើមចូលអបមោទិយញ្ញចន្ទអាសតេតាមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងធ្វើចិត្តឲ្យរីករាយតេបដកដង្ហើមចេញអបមោទិយញ្ញចន្ទបាសតេតាមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងធ្វើចិត្តឲ្យរីករាយតេបដកដង្ហើមចូលមហតហចន្ទំអសតេសមិតតង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងតម្កល់ចិត្តឲ្យស្មើក្នុងអារម្មណ៍តេបដកដង្ហើមចេញសមតហចន្ទំសមាទិហាចន្ទាំងបាសតេតាមិតសង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងតម្កល់ចិត្តឲ្យស្មើក្នុងអារម្មណ៍តេបដកដង្ហើមចូលវិមុតិយញ្ញចន្ទាំងអាសតេតាមិតសង្កតេភិក្ខុសង្សាដូច្នេះថាអាត្មាអញនឹងតម្កល់ចិត្តឲ្យរួចចានិវរណធម៌ជាអាមតេបដកដង្ហើមចេញវិមុតិយញ្ញចន្ទាំងបាសតេតាមិតសង្កតេភិក្ខុសង្សាដូច្នេះ
ថាអាត្មាអញនឹងដកចិនឲ្យរួចចាននិវរណៈធម៌ជាដើមទើបដកដង្ហើមចូលអនិច្ចានុបាសីអសតតាមេតសកតេភិក្ខុសង្សារដូច្នេះថាអាត្មាអញនឹងជាអ្នកឃើញរឿយរឿយនៅបញ្ចខន្ធាមិនទៀងទើបដកដង្ហើមចេញអនិច្ចានុបាសីបាសតតាមេតសកតេភិក្ខុសង្សារដូច្នេះថាអាត្មាអញនឹងជាអ្នកឃើញរឿយរឿយនៅបញ្ចខន្ធាមិនទៀងទើបដកដង្ហើមចូលវិរិយគានុបាសីអសតតាមេតសកតេភិក្ខុសង្សារដូច្នេះថាអាត្មាអញនឹងជាអ្នកឃើញរឿយរឿយនៅធម៌ដែលប្រាជ្ញារិយគាទើបដកដង្ហើមចេញវិរិយគានុបាសីបាសតេតាមេតសកតេភិក្ខុសង្សារដូច្នេះថាអាត្មាអញនឹងជាអ្នកឃើញរឿយរឿយនៅធម៌ដែលប្រាជ្ញារិយគាទើបដកដង្ហើមចូលនិរោធានុបាសីអសតេតាមេតសកតេភិក្ខុសង្សារដូច្នេះថាអាត្មាអញនឹងជាអ្នកឃើញរឿយរឿយនៅធម៌ដែលរលត់ផងនៅកងតងទើបដកដង្ហើមចេញនិរោធានុបាសីបាសតេតាមេតសកតេភិក្ខុសង្សារដូច្នេះថាអាត្មាអញនឹងជាអ្នកឃើញរឿយរឿយនៅធម៌ដែលរលត់ផងនៅកងតងទើបដកដង្ហើមចប់បានិមិសង្គានុបាសីអសតេសាមិតិសង្កតេភិក្ខុសង្សារដូច្នេះថាអាត្មាអញនឹងជាអ្នកឃើញរឿយរឿយនៅធម៌ជាគ្រឿងលះចោលនៅកិលេសដកដង្ហើមចេញបដិនិសង្គានុបាសីបាសតេសាមិតិសង្កតេភិក្ខុសង្សារដូច្នេះថាអាត្មាអញនឹងជាអ្នកឃើញរឿយរឿយនៅធម៌ជាគ្រឿងលះចោលនៅកិលេសទើបដកដង្ហើមចូលយ៉ាងបើចតានន្តអានាបាអនសតេមនិលអានន្នេហើយដែលតថាគុណហៅថាអាបាណសតេសញ្ញេកោមង្អានន្នតករិមាននន្តសភិខោណោឧបសង្កមត្វាឥមន្តេសញ្ញាភិស័យយាសេមនិលអានន្នបាណាចរទៅកាន់សំណាននៃគិរិមាននន្តភិខោហើយក៏បីសំណាននៅសញ្ញាទាំងឡាយ10ប្រការនេះឋានង្ខោបណេតាំងវជ្ជតេយ៉ាងគិរិមាននន្តសភិខោណោឥមន្តេសញ្ញាញាសត្វាសោអាភិធោឋានសោបណ្ឌបសម្ភយយតេដំណើរនេះជាហេតុនាំឲ្យអាភិរបស់គិរិមាននន្តភិក្ខុនោរងាប់តាមថ្លៃទៅដោយមួយរំពេចព្រោះគិរិមាននន្តភិក្ខុបានស្ដាប់នៅសញ្ញាទាំងឡាយ10ប្រការនេះអត្តខោអយត្តមាអនន្តោភវេតោសន្តិកេមាទេតតញ្ញាអង្គការហេតុវាយេនិយត្តមាគិរិមាននន្តោតេនុបសង្កមឧបសង្កមត្វាអាយាស្មន្តោគិរិមាននន្តសិមាទេសសញ្ញាអភិសេលោកតាមនោព្រះអានន្តតេថេដងមាននយងក៏រៀននៅសញ្ញាទាំងឡាយ10ប្រការនៃក្នុងសំណាងនៃព្រះដងមានប្រពៃឲ្យចូលទៅត្រង់កន្លែងដែលគិរីមាននន្តលោកកុំនៅនោះចូលទៅដងហើយទើបសំណាងនៃសញ្ញាទាំងឡាយ10ប្រការនៃដល់ព្រះគិរីមាននន្តដងមានអាយងអត្តកោអាយាស្មតោគិរីមាននន្តតេសិមាទេសសញ្ញាសត្វាសោអាភិតោឋានសោបដបាសំភេលំដាប់នោះឯអាភិលោព្រះគិរិមាននន្តមានអាយុលោករងងតាមបាយទៅដោយមួយរំពេចព្រោះបានស្ដាប់នៅសញ្ញាទាំងឡាយ10ប្រការនេះ
ហេចៃយស្មាគិរីមាននន្តោតមហាអាពាធាឯព្រះគិរីមាននន្តោមានអាយុក៏បានជាសះស្បើយចាអាពាធនោតថាបហើយណចបណាយស្មាតោគិរីមាននន្តោសសោអាពាធោអហោសិតេក៏អាពាធនោគឺព្រះគិរីមាននន្តោមានអាយុលះបងបានហើយដោយកិរិយាបានស្ដាប់នៅសញ្ញាទាំង10ដល់ប្រការនេះតែព្រះអាននន្តោទេសនាញ់ហើយដោយឆ្នាំដោយប្រការដោយឆ្នាំគិរីមាននន្តសតាំងនន្តថេតាំងគិរីមាននន្តសតចោ